Hello everyone សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះបាទខ្ញុំនឹងបកប្រែនៅអត្ថបទបង្ហាញបងប្អូនបាទនឹងក្នុងចំណងជើងនេះដាក់ថា improve your english បាទបង្កើននៅចំណេះដឹងភាសាអង់គ្លេសរបស់អ្នកបាទ improve your english បាទអញ្ចឹងនៅក្នុងអត្ថបទនេះ if you want to improve your english the most important thing is to build up your vocabulary ប្រសិនណាបើអ្នកចង់ដើម្បីបង្កើននៅចំណេះដឹងភាសាអង់គ្លេសរបស់អ្នកបាទរឿងរ៉ាវដែលសំខាន់បំផុតនោះគឺត្រូវតែបង្កើននៅវាក្យសព្ទរបស់អ្នកឲ្យបានច្រើនបាទ is you want to improve your english បាទប្រសិនជាអ្នកចង់ដើម្បីបង្កើននៅចំណេះដឹងភាសាអង់គ្លេសរបស់អ្នកបាទ the most important thing បាទរឿងរ៉ាវដែលសំខាន់បំផុតនោះis to build up your vocabulary បាទត្រូវតែពង្រីកចំណេះដឹងវាក្យសព្ទរបស់អ្នកបាទអញ្ចឹង is នេះគឺប្រសិនណាបាទបាទ you អ្នក want គឺប្រតិចង់បាទ to improve ដើម្បីបង្កើន your english បាទចំណេះដឹងភាសាអង់គ្លេសរបស់អ្នកបាទ the most important thing បាទរឿងរ៉ាវដែលសំខាន់បំផុតបាទ thing ហ្នឹងគឺរឿងបាទ important គឺសំខាន់ most បាទបំផុតបាទយើងប្រើនៅមុខដោយ article ដល់ណា is to build up បាទ build up នេះគឺប្រែថាបង្កើនឬមួយក៏ពង្រីកបាទ your vocabulary នៅវាក្យសព្ទរបស់អ្នកបាទ vocabulary នេះគឺវាក្យសព្ទយកនឹងរបស់អ្នកអញ្ចឹងមានន័យថាត្រូវតែចាំវាក្យសព្ទឲ្យបានច្រើនបាទមួយថ្ងៃតិចមួយថ្ងៃទៅឲ្យបានច្រើនអញ្ចឹងអញ្ចឹង to build up ឲ្យដើម្បីពង្រីកវាក្យសព្ទនឹងមានន័យថាឲ្យចាំវាក្យសព្ទនឹងឲ្យបានច្រើនបាទវាក្យសព្ទគឺពាក្យវាសព្ទលេងនឹងTo do this, you need to practice a lot. បាទដើម្បីនឹងធ្វើដូចនេះអ្នកត្រូវតែអនុវត្តឲ្យបានច្រើនបំផុត។បាទ To do this, you need to practice a lot. បាទ To do this ដើម្បីនឹងធ្វើរឿងរ៉ាវទាំងអស់នឹងបាន។បាទដើម្បីឲ្យចាំនៅវាក្យសព្ទនឹងបាន។បាទ You need អ្នកត្រូវតែបាទ To practice បាទអនុវត្ត practice a lot បាទច្រើន។បាទអញ្ចឹងTo do this you need to practice a lot បាទដើម្បីនឹងចាំនៅវាក្យសព្ទទាំងអស់នឹងបានអ្នកត្រូវតែអនុវត្តបាទឲ្យបានច្រើន There are many effective way to achieve this បាទវាមានវិធីដែលមានប្រសិទ្ធភាពច្រើនដើម្បីនឹងទទួលបាននៅលទ្ធផលទាំងអស់នឹងបាទ There are many effective ways to achieve this បាទ There are នឹងមានបាទ many effective waysបាទវិធីដែលមានប្រសិទ្ធភាពបាទ ways វិធីបាទ effective គឺមានប្រសិទ្ធភាពបាទ many នឹងច្រើន to achieve this បាទដើម្បីទទួលបាននៅលទ្ធផលហ្នឹងនេះហ្នឹងគឺជំនួសឲ្យរឿងរ៉ាវដែលយើងធ្វើហ្នឹងណាបាទ first you should read regularly បាទជាដំបូងអ្នកគួរតែអានជាប្រចាំបាទ first you should read regularly បាទយូអ្នក should នេះគួរតែបាទ read នេះគឺយើងប្រតិអាន regularly បាទជាប្រចាំឬមួយក៏ទៀងទាត់ណាបាទ first you should read regularly បាទជាដំបូងហ្នឹងអ្នកគួរតែអានវាឲ្យបានទៀងទាត់ឬមួយក៏ជាប្រចាំ You can choose to read short stories, comics, newspapers, etc. depending on your English level.អ្នកអាចជ្រើសរើសដើម្បីអានបានដូចជារឿងរ៉ាវខ្លីៗរឿងកំប្លែងសារព័ត៌មានជាដើមអាស្រ័យទៅលើកម្រិតភាសាអង់គ្លេសរបស់លោកអ្នកបាទ you can choose to read short stories បាទ you នេះគឺអ្នក can នេះគឺអាច choose គឺប្រែថាជ្រើសរើសបាទ to read បាទដើម្បីអានបាទ short stories បាទរឿងរ៉ាវខ្លីៗ comics បាទរឿងកំប្លែងnewspapers សារព័ត៌មាន etc បាទឡាក់ depending on your english level បាទអាស្រ័យទៅលើកម្រិតភាសាអង់គ្លេសរបស់លោកអ្នកបាទ depending on ហ្នឹងគឺអាស្រ័យទៅលើ your english level កម្រិតភាសាអង់គ្លេសរបស់លោកអ្នកបាទ level ហ្នឹងគឺកម្រិតណា english គឺភាសាអង់គ្លេសយករបស់អ្នក while reading try to guess the meaning of unfamiliar words from the contextបាននៅក្នុងគណៈពេលដែលអានហ្នឹងគឺព្យាយាមដើម្បីស្មានមើលនៅអត្ថន័យរបស់ពាក្យដែលមិនស្គាល់ចេញអំពីអត្ថបទបាទ while reading បាននៅក្នុងគណៈពេលដែលអានហ្នឹង try to guess the meaning of unfamiliar words បាទព្យាយាមដើម្បីទស្សន៍ទាយមើលនៅអត្ថន័យនៃពាក្យដែលយើងមិនបានដឹងបាទ from the context បាទចេញពីអត្ថបទហ្នឹង
ba while នៅក្នុងគណៈពេល reading នេះគឺការអានអញ្ចឹង while reading នៅក្នុងគណៈពេលដែលអានហ្នឹងបាទ try to guess បាទព្យាយាមដើម្បីស្មានមើលបាទ the meanings out and familiar words បាទនៅអត្ថន័យនៃពាក្យដែលមិនដឹងបាទ unfamiliar ហ្នឹងគឺមិនដឹងមិនស្គាល់បាទ words បាទប្រើតែពាក្យអញ្ចឹង unfamiliar words បាទពាក្យដែលមិនស្គាល់ប្រំពី the context បាទពីអត្ថបទដែលយើងកំពុងអានហ្នឹងIf you still don't understand them, ប្រសិនណាបើអ្នកនៅតែមិនយល់ពីពាក្យទាំងអស់នោះទៀតបាទ is ប្រសិនណាបើ you អ្នក still បាទនៅតែ don't understand បាទមិនយល់ them បាទនៅពួកវាបាទសំដៅយកពាក្យទាំងអស់ហ្នឹង Look up their definition in the dictionary ឆែកមើលអត្ថន័យរបស់ពួកវាហ្នឹងនៅក្នុងវចនានុក្រមបាទ look up ហ្នឹងគឺស្វែងរកមើលណាបាទ their definitionsបាទអត្ថន័យ definitions បាទ there របស់ពួកវាបាទសំដៅយកពាក្យទាំងអស់ហ្នឹង in the dictionary បាទនៅក្នុងវចនានុក្រមបាទ dictionary ហ្នឹងគឺវចនានុក្រម try to immerse yourself in a language as much as possible បាទព្យាយាមដើម្បីបន្សាំខ្លួនរបស់អ្នកទៅនឹងភាសាហ្នឹងធ្វើឲ្យបានច្រើនតាមដែលអាចធ្វើទៅបានបាទ try to immerse yourself in the language as much as possibleបាទ try នេះគឺប្រែថាព្យាយាមបាទ to immerse បាទ immerse នេះគឺប្រែថាបន្សំបាទដោយខ្លួនអ្នក yourself បាទដោយខ្លួនអ្នក in the language បាទនៅក្នុងភាសាហ្នឹងអញ្ចឹង immerse នេះគឺតាក់ទងបន្សំមានន័យថាតាក់ទងទៅនឹងការអាន reading តាក់ទងទៅនឹងការនិយាយ speaking តាក់ទងទៅនឹងការស្ដាប់បាទ listening បាទតាក់ទងទៅនឹងការ say writing បាទតាក់ទងទៅនឹង skill ទាំងអស់ហ្នឹងមានន័យថាយើងបន្សំខ្លួនយើងហ្នឹងឲ្យនៅក្នុងភាសាអង់គ្លេសហ្នឹងឯងបាទអញ្ចឹង immerse yourself in the language បាទបន្សំខ្លួនរបស់អ្នកទៅក្នុងភាសាហ្នឹងមានន័យថាព្យាយាមដើម្បីអានទៅសេស្ដាប់បាទនឹងនិយាយហ្នឹងគេហៅថា immerse បន្សំឯង as much as possible បាទឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបាន keep a notebook and write down unfamiliar words every day បាទអ្នកត្រូវតែមានហើយថែរក្សានៅសិភៅសរសេរហើយនឹងសរសេរចូលនៅពាក្យណាដែលមិនបានស្គាល់ជារៀងរាល់ថ្ងៃបាទ keep a notebook and write down unfamiliar words every day បាទ keep នេះគឺប្រែថាថែរក្សាឬមួយក៏ត្រូវតែមានបាទ a notebook បាទសិភៅសរសេរ and ហើយ write down បាទ write down នេះសរសេរចូល unfamiliar words បាទពាក្យណាដែលយើងមិនស្គាល់បាទ unfamiliar wordsEvery day បាទជារៀងរាល់ថ្ងៃបាទអញ្ចឹង keep a notebook and write down unfamiliar words every day បាទត្រូវតែមានហើយថែរក្សានៅសៀវភៅសរសេរហ្នឹងបាទដើម្បីសរសេរចូលនៅពាក្យពេចន៍ទាំងឡាយណាដែលមិនបានស្គាល់ជារៀងរាល់ថ្ងៃ remember to review them regularly ព្យាយាមដើម្បីចងចាំហើយនឹងពិនិត្យសារឡើងវិញនៅពាក្យពេចន៍ទាំងអស់នោះជាប្រចាំបាទ remember to review បាទព្យាយាមដើម្បីចងចាំហើយនឹងត្រួតពិនិត្យ remember បាទប្រតិចងចាំ review គឺត្រួតពិនិត្យ them នេះគឺពួកវាសំដៅយកពាក្យទាំងអស់ហ្នឹងបាទ regularly បាទជាប្រចាំ in my opinion to communicate with people all you need is to speak តាមគំនិតរបស់ខ្ញុំគួរតែតំណងជាមួយនឹងមនុស្សជាច្រើនអ្នកទាំងអស់នោះដែលអ្នកត្រូវការដើម្បីនិយាយជាមួយបាទ in my opinion to communicate with peopleAll you need is to speak. But in my opinion, ba tam kamnat robos khnyom, ba to communicate, ba communicate ni keu tomneak tomnong, ba with people, ba chmuoy nang manuh, ba people ni keu manuh. All you need is to speak. Ba krob manuh teang os nang da neak trou ka dambei nang niyei. Ba in my opinion, to communicate with people, all you need is to speak.Even if you say the word one after another, the people will most likely understand what you mean. បើទោះបីជាអ្នកនិយាយពាក្យម្ដងមួយពាក្យម្ដងមួយពាក្យក៏ដោយបាទមនុស្សទាំងអស់ហ្នឹងនឹងបានយល់នៅអ្វីដែលអ្នកចង់និយាយហើយបាទ even if you say the words one after another បាទ even if ប្រសិនណាបាទ you អ្នក say និយាយ words គឺប្រែថាពាក្យ one after another មួយពាក្យបន្តពីពាក្យមួយទៀតមានន័យថាយើងរៀបពាក្យអសូវត្រូវក៏ដោយឲ្យតែយើងចាំបានច្រើនបាទ people មនុស្សទាំងអស់ហ្នឹង will most likely understand បានទំនងជានឹងយល់ហើយ what you mean នៅអ្វីដែលអ្នកចង់មានន័យនោះ
បាទចឹងនៅក្នុងថ្ងៃនេះខ្ញុំប្រាយអត្ថបទប៉ុណ្ណេះអរគុណបងប្អូនដែលបានតាមដាននៅការបង្រៀនភាសាអង់គ្លេសនៅលើ Channel SCA English បើសិនជាបងប្អូនចង់តាមដាននៅវីដេអូដែលថ្មីៗសូមចុចលើប៊ូតុង Subscribe ហើយនិងសញ្ញាកណ្ដឹងសូមជម្រាបលាសូមអរគុណ